chúng ta các nhà bạn tôi sẽ cho mình cảm thấy bao nhiêu hay bạn score bị bao nhiêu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  จะเซฟวีจะជាមួយនឹងចាអឺតារាចម្រៀងរបស់យើងបានផងដែរចាជាមួយនឹងបងយូរីជាមួយនឹងបងពីម៉ូបានចានៅខាងលើចាគាត់នឹងចាមានបទចម្រៀងថ្មីថ្មីជាច្រើនទៀតផងដែរចាអត់ទេពីម៉ូចង់សួរតិចពីម៉ូនឹងយូរីមានកូនកាត់ចិនអីបាទកាត់ចិនអីពីម៉ូកាត់អីគេខ្លះមានកាត់ចិនបាទបាទខ្ញុំកាត់តែមួយទេកាត់អីខ្ញុំកូនកាត់ចុង ខំសាប់លំអឺលក្ខខណ្ឌនៃការលេងហ្គេមរបៀបម៉េចវិញលក្ខខណ្ឌនៃការលេងហ្គេមគឺពីមកជ្រៀងតើពីមកជ្រៀងអឺបេក្ខជនជំនាមសួរបងបាទជំនាមសួរបងពតទេវីមកមកអេថ្មីដែរខ្ញុំបាទឈ្មោះអឺភីផតតែមកខ្លាចខ្ញុំមកអឺបើយើងនិយាយចឹងមកឡើយយើងចង់ឲ្យយើងស្បេតសេរីព្រោះជឿនឹងទីទៅមកគាត់ខ្លាចគាត់ភ័យគាត់បាត់បង់ខ្លាចរដី สวัสดีบ่าวบ่าวสวัสดีบ่าวบ่าวชื่ออะไรខ្ញុំឈ្មោះพีเซลบ่าวเคยเห็นคนเรียนสูงแหละใหญ่ไอ้ประโรดล้ําម្ដងទៀតម្ដងទៀតមួយពីរបីสวัสดีบ่าวบ่าวสวัสดีบ่าวមួយនេះនេះបាទមួយនេះយើងឈ្មោះพีเซลបងអូយស្មោះធំមកធំទៀតអឺយុំម៉ាន់ឯងបងខ្ញុំមកយកមក21បង มอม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 
នហើយនេះត្រៀមហើយបងចាប់ហើយចាប់គាត់អូខេចូលគេទៅបាទតោះអូបាត់កំប៉ាំងប៉ាតេណាអូខេតោះត្រៀមហើយញ៉ាំនំប៉ាំងប៉ាតេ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 អីគេជឿនយឺតព័មយឺតបងគេជឿនយឺតយើងរាប់យឺតញ៉ាំនំប៉ាំងរលាក្រលៀនបាទតេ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 ញ៉ាំនំប៉ាំងប៉ាតេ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 ញ៉ាំនំប៉ាំងប៉ាតេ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 អឺឥឡូវអោចប់សួរសភាតិចបាទនៅពេលដែលញាប់ចុះមានអារម្មណ៍ថាបោកទេបាទអត់បោកបងប្រហ្មងតិចតិចមានអាក្នុងហើយបងអូមានអាក្នុងហើយបាទសំណាងតែឈឹងមានស្មារតីយកមកអូខេអញ្ចឹងសុំសំណែងហោឲ្យគាត់មួយមកបាទអូដឹងអែមឯងដឹងអែមឯងសំណែងប៉ុណ្្នឹងអូពីថ្ងៃទីគេអមោនីមានរបស្មៃរីរីមែនទេមែននីអូខេឈ្មោះអីដែរអូយឈ្មោះពីអូឥឡូវអរេគាត់ថាគាត់សុំឲ្យស៊ូគាត់ជាភាសាកូរ៉េវិញអូខេគាត់សិតថាចូលទៅគុញយោគាត់កាន់ថាទាំងនេះពុទ្ធណាបងគយទូគេឡាក់គីម៉ូគេគយោចង់កាត់បានរាប់កាច់កាច់មកអូទៅវិញចង់កាត់ថាគាត់នៅគយោដូចស្នាងទូឆ្លងស្ទុកស្លោយកយកឡើងគាត់ស្អាវួតគេអីគាត់មួយពីរបីញ៉ាំនំប៉ាំងប៉ាតេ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 ញ៉ាំនំប៉ាំងប៉ាតេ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 រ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 េញ៉ាំនំប៉ាំងប៉ាតេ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 អូខេបានហើយតោះអូតាកាយោតាកាឡាន់មកវិញគាត់តាកាទៅតាខាយ៉ាត់អូតាកាណាតាកាណាមកអូឆ្លើយបោះដឹងបានអូសូថាទេអូកូនតាកាឡោអូបាទមកគូទេតាញ៉ាំល្អបាទយ៉ាគូទេកុំមកគូលូគូគូលូគូគូលូគូរ៉ៃតាចេះអត់ត្រូវគ្នាបងនេះត្រូវគ្នាបង
Nhâm nông băng bà tê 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 nhâm nông băng bà tê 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 Okay, aku cian macam kalau yang kita sampai ke channel Pak Kandri dan min sempat tapi lang beli game ni le chat cuma ni kami di kami pun menteri pikir pun tak malam macam. Alah jauh som sembeling bat le kebelang cek kuat mana mui ta pencet ni nak kita le bawa berok sengha bat eh. Jangan bat. Bawa pencet bat sepi berok. Pak kecil ti mui. Bat som sembeling apa satu le kebelang cek kuat mui. จ้าตาลังยังใหญ่ตาลังซีไปจ้าบ้านนะเนี่ยตักตุนตุนไปคานรีลุกชนังว่าบ้าก็เนี้ยคือก็เมนชโบธานะกระจับบ้าก็ปานมาปีนี้ทีนี้พร้อมปิ้งได้บ้าจ้าโอ้โหบ้าจ้าไปกระจับตีมวยไปวิสัยทัศน์บ้าโอ้บ้าโอ้ยาลึกเธอมาไว้ปกจ้าบ้าโอ้บ้าบ้าไว้ปกนะบ้าไว้ปกบ้าจับจับจับเฮ้ Thank you.
Mơ mà đi phong, mơ mà đi phong. Mơ mà đi phong.